ប្រេវពុនខ្ញុំអត់ដែលត្រូវគ្នាឡើង20ឆ្នាំជាងហើយខ្ញុំដឹងតែខ្លួនខ្ញុំប្រកែទាំងអស់តែប៉ុន្តែខ្ញុំអត់ប្រកែរឿងគ្រួសារនឹងមួយខ្ញុំអត់ប្រកែមិនគួរណាដែលលោកគ្រូមកកាច់ពុតចរិតរបស់ពួកខ្ញុំទាំងពីរបានអត់គួរថាឲ្យវាចូលឆ្លងមួយគ្នាអញ្ចឹងបានទេតែឥឡូវវាចូលឆ្លងមួយគ្នាទាំងអស់អញ្ចឹងខ្ញុំគិតថាការងារអីក៏លែងជាឧបសគ្គរបស់ខ្ញុំទៀតដែរទោះបីចំណេញតិចចំណេញច្រើនតែខ្ញុំចង់មានសុភមង្គលនិងក្តីសុខលោកគ្រូបានឲ្យពួកខ្ញុំទាំងពីរនាក់ឆ្ពោះទៅកាន់ភាពជោគជ័យហើយពីពេលនេះតើដែលបណ្ដាលឲ្យនាងខ្ញុំបានមកដល់ CEO ដល់ពេលនេះគឺនាងខ្ញុំបានមើលតាម YouTube ហើយនឹង App ភាពជាអ្នកដឹកនាំពេលខ្ញុំបានមើលវីដេអូភាពជាអ្នកដឹកនាំនឹងហើយនាងខ្ញុំមានការផ្អើលខ្លួនខ្ញុំពេលដែលខ្ញុំបានមើលហើយខ្ញុំយក App ហ្នឹងទៅឲ្យគាត់មើលដែរដល់ពេលអញ្ចឹងគាត់ខ្លួនឯងហ្នឹងក៏ភ្ញាក់ដូចគ្នានិយាយទៅខាងការងារអាជីវកម្មរបស់នាងខ្ញុំសប្តាហ៍ថ្ងៃគឺខ្ញុំដឹងពីមូលហេតុហេតុអ្វីបានជាខ្ញុំរមិនឡើងដោយសារអីដោយសារតែពីគ្រួសាររបស់ខ្ញុំអត់មានសេចក្តីសុខនឹងគ្នាហើយគឺថាយើងអត់មានបានផ្ដល់ភាពកក់ក្ដៅឲ្យគ្នាទៅវិញទៅមកសេចក្តីសុខហើយនឹងអត់យល់ពីគ្នាហ្មងទាំងពីរនាក់ហ្នឹងគឺអត់មានយល់ពីគ្នាដល់ពេលអញ្ចឹងគឺពួកខ្ញុំទាំងពីរគិតថាមិនដឹងជារនឹកនិយាយថាម៉េចដែលក្នុងការលំបាករបស់ខ្លួនហើយបានដូចថាភ្លឺដូចនៅពេលថ្ងៃអញ្ចឹងព្រោះនាងខ្ញុំទាំងពីរនាក់ហ្នឹងធ្លាប់តែរស់នៅក្នុងភពងងឹតដោយមិនដឹងខ្លួនថាខ្លួនឯងរស់នៅក្នុងភពងងឹតហើយនឹងការងាររស់ស៊ីនឹងចឹងដែរមិនដឹងថាខ្លួនឯងរស់នៅរស់ស៊ីសប្តាហ៍ថ្ងៃដូចនៅក្នុងអណ្ដូងអញ្ចឹងដល់ពេលនាងខ្ញុំបានស្វែងយល់ពីបញ្ហាគ្រួសារហើយបានដឹងថាមកពីបញ្ហាយើងអត់មានសេចក្តីសុខមួយគ្នាបានជាបញ្ហាការងាររបស់យើងជួបបញ្ហាអញ្ចឹងបានន័យថាកន្លឹះដែលលោកគ្រូប្រាប់នឹងមកខ្ញុំការងាររបស់ខ្ញុំគឺមកពីបញ្ហាគ្រួសារខ្ញុំអត់មានក្តីសុខបានជាការងារអាជីវកម្មរបស់ខ្ញុំវាអត់បានទៅមុខដូចគេហើយដល់ពេលពួកខ្ញុំបានស្ដាប់ពី app របស់លោកគ្រូនឹងហើយបានបណ្ដាលថាឲ្យខ្ញុំនឹងបានមកដល់ CEO ឥឡូវនេះខ្ញុំបានរៀនហើយនឹងយល់ដឹងច្បាស់អំពីការប៉ះទង្គិចនៅក្នុងគ្រួសារខ្ញុំថាវាមកពីអ្វីឥឡូវនេះខ្ញុំយល់ច្បាស់ខ្ញុំនឹងខំប្រឹងថាពីអ្នកប្តីប្រពន្ធនឹងខំប្រឹងថាទៅវិញខំប្រឹងអនុវត្តនឹងការងារដែលលោកគ្រូបានបង្រៀនឲ្យនាងខ្ញុំធ្វើនឹងហើយខ្ញុំយកទៅអនុវត្តហើយខ្ញុំនឹងបបួលគ្នាមករៀនទាំងពីរនាក់ហើយនឹងចុះឈ្មោះជាសមាជិក CEO ចាប់ពីពេលហ្នឹងរហូតដល់កូនរបស់ខ្ញុំកាលពីមុនឡើយខ្ញុំអត់ដឹងថាបើខ្ញុំជួបបញ្ហាអញ្ចឹងតើជីវិតកូនខ្ញុំទៅមុខខ្ញុំអត់ដឹងថាកូនខ្ញុំនឹងជួបស្អីទៀតទេព្រោះខ្ញុំខ្លួនឯងខ្ញុំងងឹតហើយខ្ញុំនឹងមានស្អីទៅបង្ហាញគ្នាភ្លឺអញ្ចឹងឥឡូវនេះខ្ញុំសូមអរគុណដល់លោកគ្រូនាងខ្ញុំនឹងគិតថាប្រគល់ខ្លួនហើយនឹងក្រុមគ្រួសារឲ្យទៅលោកគ្រូបង្វឹកនៅពេលថ្ងៃទៅមុខទៀតណានាងខ្ញុំប្រកបអាជីវកម្មអីក៏ខ្ញុំត្រូវតែមានការមកបង្វឹកនៅទីនេះហើយបានខ្ញុំចេញទៅប្រកបអាជីវកម្មបន្តទៀតតែឥឡូវហ្នឹងនាងខ្ញុំចង់និយាយថាចេញពីហ្នឹងទៅការងារលក់ដូរអីវ៉ាន់ក៏ខ្ញុំនៅតែលក់ហើយនឹងការងារបង្កើតថ្មីមួយទៀតក៏ខ្ញុំនៅតែបង្កើតខ្ញុំត្រឹមបង្កើតថ្មីនឹងមួយហើយបានខ្ញុំចេញមករៀនវគ្គបន្តចាប់ពី12វគ្គហ្នឹងរៀនឲ្យពេញទំហឹងក្នុងមួយជីវិតរបស់ខ្ញុំនឹងតទៅមុខទៀតព្រោះខ្ញុំអត់ចង់ខ្លាចជាមនុស្សបរាជ័យខ្ញុំចង់ខ្លាចជាមនុស្សជោគជ័យនៅក្នុងជីវិតខ្ញុំដឹងតែខ្លួនខ្ញុំប្រកែទាំងអស់តែប៉ុន្តែខ្ញុំអត់ប្រកែរឿងគ្រួសារនឹងមួយខ្ញុំអត់ប្រកែមិនគួរណាដែលលោកគ្រូមកកាច់ពុតចរិតរបស់ពួកខ្ញុំទាំងពីរបានអត់គួរថាឲ្យវាចូលឆ្លងមួយគ្នាអញ្ចឹងបានទេតែឥឡូវវាចូលឆ្លងមួយគ្នាទាំងអស់អញ្ចឹងខ្ញុំគិតថាការងារអីក៏លែងជាឧបសគ្គរបស់ខ្ញុំទៀតដែរទោះបីចំណេញតិចចំណេញច្រើនតែខ្ញុំចង់មានសុភមង្គលនិងក្តីសុខតែឥឡូវបាទលោកគ្រូបានឲ្យពួកខ្ញុំទាំងពីរនាក់ឆ្ពោះទៅកាន់ភាពជោគជ័យហើយពីពេលនេះតើប្រេវពុនខ្ញុំអត់ដែលត្រូវគ្នាឡើង20ឆ្នាំជាងហើយដោយសារតែខ្ញុំអត់ចេះនិយាយហើយខ្ញុំអត់ដែលចេះយល់ពីចិត្តរបស់គាត់ដល់ពេលអញ្ចឹងទៅខ្ញុំទៅបានមករៀនវគ្គហ្នឹងហើយវគ្គដំបូងរបស់ខ្ញុំតែដែលពេលខ្ញុំរៀនយល់ពីចិត្តប្តីរបស់ខ្ញុំហ្នឹងគឺដោយសារតែខ្ញុំបានរៀនតាម app ដល់ពេលហើយបានរៀនមកគាត់ក៏យល់ពីខ្ញុំក៏យល់ពីគាត់ព្រោះខ្ញុំបានឲ្យគាត់ស្ដាប់ដែរហើយដល់ពេលអញ្ចឹងមកយើងទាំងពីរនាក់កែរៀងខ្លួនតាំងពីបានស្ដាប់នឹងហើយនាងខ្ញុំទាំងពីរនាក់គិតថាអត់អាចបាត់មុខគ្នាបានទេតែដៃក៏មួយបាទ
ឥឡូវនេះអត់មានចង់បានអីក្រៅពីថាសក្តីសុខមានហើយតែនាងខ្ញុំនឹងបំពេញវាបន្ថែមទៀតនៅកន្លែងខ្វះខាតនឹងហើយនាងខ្ញុំនឹងចាប់ដៃគាត់ដើម្បីប្រកបអាជីវកម្មនេះឡើងទៅវិញម្ដងទៀតព្រោះនាងខ្ញុំបានបរាជ័យអស់មកជាច្រើនឆ្នាំមកហើយដោយសារតែរឿងថាមិនត្រូវរើគ្នាហើយនាងខ្ញុំក៏អត់សូវចេះនិយាយតែនាងខ្ញុំបើអាជីវកម្មដល់ពេលអញ្ចឹងទៅវាមានបញ្ហាខ្លាំងទាំងអស់ទាំងក្នុងគ្រួសារនិងទាំងខាងអាជីវកម្មចាដល់ពេលឥឡូវហ្នឹងលោកគ្រូបានមកបង្រៀននាងខ្ញុំឲ្យនាងខ្ញុំបានយល់ដឹងទាំងអស់អំពីបញ្ហាអស់ហ្នឹងហើយខ្ញុំនឹងយកទៅដោះស្រាយឲ្យអស់កុំឲ្យមានសល់អីសូម្បីតែបន្តិចនាងខ្ញុំនឹងខំបំបឹកខ្លួនឯងហ្នឹងឲ្យចង់និយាយថាឲ្យដូចលោកគ្រូបានបង្រៀននាងខ្ញុំផ្ទាល់នឹងតែម្ដងចង់ជោគជ័យលឿនក្នុងការដឹកនាំគ្រប់គ្រងចាត់ចែងអាជីវកម្មឲ្យមានភាពរីកចម្រើនបានឆាប់រហ័សនិងមានឧត្តមភាពខ្ពស់ក្នុងការប្រកួតប្រជែងសូមចុះឈ្មោះចូលជាសមាជិក CEO Master Club ឬសមាជិក CEO Master Club Online ឥឡូវនេះមិនថាលោកអ្នកមានអាជីវកម្មតូចឬធំរៀនបានទាបឬខ្ពស់វ័យក្មេងឬចាស់នៅតាមខេត្តឬទីក្រុងឲ្យតែបងប្អូនជាម្ចាស់អាជីវកម្មសុទ្ធតែអាចចុចឈ្មោះក្លាយជាសមាជិកគ្រួសារ CEO Master Club ឬសមាជិក CEO Master Club Online បានទាំងអស់ប្រញាប់ឡើងកុំឲ្យឱកាសរីកចម្រើនសម្រាប់លោកអ្នកកន្លងផុតទៅដោយឥតប្រយោជន៍សម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងទូរស័ព្ទលេខCEO Master Club បង្វឹកអ្នកដឹកនាំទូរកិច្ចកំពូលធ្វើឲ្យសេដ្ឋកិច្ចក្នុងស្រុករឹងមាំ